អង្គទ្រង់ញ័ររន្ធត់នឹកមនុស្សស្រីម្នាក់កំសត់ដែលខ្ញុំបានក្បត់បោកប្រាស់សាវាអោខេត្តសៀមរាបទឹកដីបង្កើតស្នេហាសម្បត្តិសច្ចាមានប្រាំងប្រជាសាស័យធ្លាប់តែងការនៅមុខប្រាសាទអ្នកលុកពូកែហើយស្អាតបងលងស្នេហ៍អូនវងវេស្មារតីហ៊ានពូលគោហក់ឲ្យអូនទុនចិត្តបាតីល្បិចក៏កំឡោះកាល័យបានប្រាំដោះដៃចោលស្រីអាយកាអោបូផាអើយបូផាអង្គទ្រង់បងវឹកវរឮថាអូនឈរចាំគ្រប់វេលាចាំបងវិលវិញរៀបការនឹងគ្នាឮហើយទ្រង់សែនក្រំគ្រាអាណិតពុំងារខ្លាំងណាស់ណាថ្លៃបងសុំតោសៀមរាបពីមនុស្សប្រុសម្នាក់ថោកទាបចេញមុខសារភាពកំហុងតាមឡាយសង្ឃឹមអូនឃើញហើយអូនយល់ព្រមអភ័យហើយចង់ប្រាប់អូនជាថ្មីជុំជុំរីងរៃរងចាំបងទីអោបូផាអើយបូផាអង្គទ្រង់បងវឹកវរឮថាអូនឈរចាំគ្រប់វេលាចាំបងវិលវិញរៀបការនឹងគ្នាលឺហើយទ្រង់សែនក្រំគ្រាអាណិតពុំងារខ្លាំងណាស់ណាថ្លៃបងសុំតោសៀមរាបពីមនុស្សប្រុសម្នាក់ថោកទាបចេញមុខសារភាពកំហុងតាមឡាយសង្ឃឹមអូនឃើញហើយអូនយល់ព្រមអភ័យហើយចង់ប្រាប់អូនជាថ្មីជុំឈឺរីងរៃរងចាំបងទី